មក បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីត្រង់ smart បងប្អូនអ្នកគ្នាត្រង់ smart ហ្វងមិចអ្នកគ្នា Fog Mic ដែលមានកម្លាំងរហូត80វ៉ាត់តម្លៃវាគឺ89ដុល្លារបងប្អូនអ្នកគ្នាតើអ្នកនរគ្នាចង់ដឹងថាត្រង់ smart Fog Mic នេះគឺវាយ៉ាងម៉េចខ្លះសម្លេងយ៉ាងម៉េចខ្លះពាក់បច្ចេកទេសខ្លះរូបរាងយ៉ាងម៉េចខ្លះចាំខ្ញុំបង្ហាញអ្នកនរគ្នាបានស្គាល់បងប្អូនអ្នកគ្នាឥឡូវនេះខ្ញុំសូមបង្ហាញទូទ្រោះទៅអំពី speaker នេះគឺវាមានប្រភេទអឺអឺមុខងារបដូរសំឡេងបានពីរអ្នកនរគ្នា SP ខ្ញុំមិនដឹងថាយ៉ាងម៉េចទេណាអ្នកគ្នាអានេះវាមាន Tri Bass EQ អ្នកគ្នាសម្រាប់បដូរសំឡេងអ្នកគ្នាហើយវាមានអឺ IP ការប្រព័ន្ធការពារទឹកវាគឺប្រភេទ IPX6 បងប្អូននេះប៉ុន្តែត្រង់ស្មាតប្រភេទ IPX6 នេះគឺប្រព័ន្ធការពារទឹកវាខ្លាំងបងប្អូនអ្នកគ្នាបាទហើយវាមានខ្សែ SP អ្នកគ្នាវាមានខ្សែ SP វាមាន power bank អ្នកគ្នាអញ្ចឹងឥឡូវខ្ញុំនិយាយបានត្រួសត្រាសបងប្អូនអ្នកគ្នាឥឡូវខ្ញុំសុំហែកប្រអប់ហ្មងទៅចង់នឹងថានៅក្នុងប្រអប់ហ្នឹងវាយ៉ាងម៉េចខ្លះបងប្អូនអ្នកគ្នាឥឡូវខ្ញុំសុំហែកឥឡូវយើងមុនទី1យើងបកសិនថ្មីជ្រើបងប្អូនអ្នកគ្នាអញ្ចឹងសុំហែកអាវ៉ាវថ្មីតែម្ដងបងប្អូនអូគឺបងប្អូននេះបានខ្សែពីបងប្អូនអ្នកគ្នាសម្រាប់យើងយកទៅណាបងប្អូនអ្នកគ្នាសម្រាប់ប្រភេទអឺត្រង់ smart នេះគឺប្រភេទ outdoor បងប្អូនអ្នកគ្នាអាចយកស្វីតាមខ្លួនបានសម្លេងវាគឺល្អមែនតើOK វាចាក់វាតែម្ដងអីចឹងនៅក្នុងនេះវាមានអឺខ្សែបញ្ចូលហើយនឹងខ្សែ AUX មកចូលកុំព្យូទ័រប៉ុន្តែវាអត់ free ដល់បងប្អូនគ្នាអញ្ចឹងបងប្អូនអ្នកគ្នាជឿពីខ្ញុំទៅទិញពីខ្ញុំគឺជឿពីខ្ញុំខ្ញុំ free ជាមួយនឹងដុំសាកសម្រាប់ support ជាមួយនឹងត្រង់ smart បងប្អូនអ្នកគ្នាសម្រាប់បងប្អូនអ្នកគ្នាទិញទៅគឺខ្ញុំ free របស់ស៊ីនស៊ីនបងប្អូនគ្នាអត់ free របស់ i របស់ copy ឲ្យទៅប្រើទៅឆាប់ឆេះឆាប់ខូចថ្មបងប្អូនអ្នកគ្នារបស់អីក៏ដែរបងប្អូនអ្នកគ្នាឲ្យយើងសាក់ជាមួយនឹងឆ្នាំងសាក់ត្រូវគឺប្រើចេះខូចថ្មទេបងប្អូនយកគ្នាចូលទៅខូចថ្មជាច្រើនបញ្ហារឿងហ្នឹងអូធ្ងន់មែនតើបងប្អូនអ្នកគ្នាអូស្មាត្រាធ្ងន់អូ5វ៉ុល3អាំពែបងប្អូនអ្នកគ្នាកម្លាំងភ្លើងរបស់វាគឺប្រភេទសាក់18វ៉ាត់អូអែមែនតើ10វ៉ាត់ទៅ20អូធ្ងន់មែននេះខ្សែស្វីទៀតអូអូល្អមែនតើវ៉ាវអូអូនេះឥឡូវសង់ធ្វើតេស្តជាមួយនឹងសម្លេងវាហ្មងណានេះដូចជាមុខងាររបស់វាអាច design អត់មានអីសាំញ៉ាំបងប្អូនសរៀងអីដូបោឯងបងប្អូនសរៀងតកោ Wave Plus បងប្អូនគ្នានេះដូចគ្នាហ្មងបងប្អូនតែអក្សរដូចគ្នាគ្នាគាត់ថាខូចត្រង់ smart អញ្ចឹងធ្វើការបើក speaker តែម្ដងអីបើកនេះលឹកអឺសំឡេងបើកដូចគ្នាទេបងប្អូនគ្នាទីអានេះកូនកាត់បោះអីដបោទៅសង្ស័យអីដបោធ្វើឲ្យទេវ៉ាវឥឡូវខ្ញុំធ្វើការតេស្តបោះចម្រៀងហ្មងអាវមកវ៉ាវបុកធ្ងន់មែនបងប្អូនគ្នាអ្នកគ្នាសារប្រភេទរបស់វាគឺប្រភេទ outdoor បងប្អូនគ្នាគឺបុកធ្ងន់មែនតើតែខ្ញុំមើលលក្ខណៈមើល YouTube ដូចខុសពី V 983ដល់គ្នាវារុំជ័រជុំវិញរុំជ័រសេរ៉ាមិចអូយបុកធ្ងន់មែនតើបងប្អូនបុកធ្ងន់មែនតើ ចិត្តប្រែយកយ៉ាងទាំងណាខំធ្វើអក៏នៅចាំងស្នេហ៍ចិត្តខ្ញុំនៅស្មោះតតែ បងប្អូនអរគ្នាគឺសាប់ដោយសាប់អ៊ីក្រួយដល់អ៊ីក្រួយគឺលឺសំឡេងមកគឺខ្ទៀតដូចគ្នាច្បាស់មែនតើបងប្អូនពេលសម្រាប់ត្រង់ smart នេះគឺអត់រ៉ែអត់ចេញកតុយនេះបងប្អូននេះគឺងុំខ្ញុំសង្ស័យអានេះគឺអីដបធ្វើឲ្យបងប្អូននេះសំឡេងគឺដូចអីដបមែនតើអ្នកនេះសំឡេងល្អមែនតើត្រង់ smart នេះវ៉ាវជុំបែស្វាត់បងប្អូននេះលឺមែនតើបងនេះអូជុំល្អមែនសំឡេងឡើងល្អបងប្អូននេះខ្ញុំខ្ញុំគិតថានេះសំឡេងសំឡេងគឺអីដបបងប្អូនសំឡេងគឺល្អដូចគ្នាមកលះច្បាស់ដុតអត់រ៉ែបងប្អូននេះឥឡូវសុំសាក់ម្ដងទៀត មិនក៏គេអស់ចិត្តពីខ្ញុំ អូអ៊ីក្រួយគឺអ៊ីក្រួយគឺច្បាស់មែនតើបងប្អូននេះគឺលះស្អាតបាទឥឡូវខ្ញុំសុំប្រូសំឡេងមកបងប្អូន ឲ្យទឹកភ្នែកស្មោទៀតអីថ្ងៃនេះ អានេះគឺសម្លេងទី2 ឈឺចាប់ពេកស្រែកសួរមេឃដី នេះសម្លេងទី3 ហេតុមកពីស្នេហ៍អើហើយអីចិត្តរួមប្រែយកយំទាំងភ្នែកអូ សម្លេងទី3នេះគឺសម្លេងគឺវាបន្ថយជាមួយនឹង ego ខ្លាំងមែនតើគឺវាផ្ដោតលើសាប់ខ្លាំងជាងបងប្អូនអ្នកគ្នាគឺច្បាស់បងប្អូនអ្នកគ្នាគឺបាទខ្ញុំគិតថាសម្លេងនេះគឺតម្លៃប៉ុណ្ណេះគឺល្អមែនតើបើយើងចំណាយលុយដល់100ជាង200ជាងទិញអត់បានទេបងប្អូនអ្នកគ្នាសម្រាប់ត្រង់ smart នេះគឺធ្វើបានបងប្អូនអ្នកគ្នាជុំនេះនេះត្រង់ smart គឺធ្វើល្អហ្មងខ្ញុំនិយាយទៅខ្ញុំស្ដាប់សម្លេងណាចាំចេះលក់មកគឺត្រង់ smart ដូបូសម្លេងស្រៀងស្រៀងបងប្អូនអ្នកគ្នាគឺធ្វើបានល្អមែនតើអូខ្ញុំគិតថាណគ្នាគឺកន្លងមកគឺផ្លិចផ្លិចថារបស់ល្អនៅក្បែរខ្លួនហើយតម្លៃធូរអ្នកគ្នាអត់មើលអត់ឃើញទេឥឡូវខ្ញុំ recommend បងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាបើចូលចិត្តស្ដាប់ជាសំឡេងបងប្អូនអាចទិញត្រង់ Smart X Turbo ទៅបើអ្នកឲ្យស្ដាប់ជា brand លក្ខណៈតត brand ល្បីអ្នកនេះស្ដាប់កើតអាហ្នឹងគឺរឿងរបស់បងប្អូននេះបងប្អូនអ្នកគ្នាប៉ុន្តែខ្ញុំ recommend បងប្អូនអ្នកគ្នាគឺស្ដាប់អានេះទៅគឺចំណេញលុយហើយល្អទេបងប្អូនអ្នកគ្នាហើយមានការធានាមួយឆ្នាំបងប្អូនអ្នកគ្នាគឺអត់អញអញ៉ៃបងប្អូនអ្នកគ្នាខូចធ្វើខូចធ្វើជួសជុលអីមាន service មានគ្រឿងបន្លាស់អីទាំងអស់បងប្អូនអ្នកគ្នាគឺអត់ឲ្យបងប្អូនអ្នកគ្នាទិញទៅខកខានទេហើយសម្រាប់បងប្អូនអ្នកគ្នាអាចតែងតាមរយៈ K8 Store ខ្ញុំបានបងប្អូនអ្នកគ្នានៅសាយគ្រីមួយបងប្អូនអ្នកគ្នាហើយអ្នកគ្នាអាច chat Telegram មក chat លើក chat លើកមកមកនេះ chat តប chat តបហ្មងអត់មាននៅយូរទេទេមកពេលណាលើកពេលហ្នឹងអ្នកនរ chat 24ម៉ោងស្បីម៉ោង1ម៉ោង2យប់ម៉ោង3យប់ម៉ោង4យប់ក៏ខ្ញុំតប chat ដល់បងប្អូនគ្នាបងប្អូនទិញបាទសម្រាប់ខ្ញុំមួយគឺខ្ញុំរងចាំបងប្អូនគ្នា24ម៉ោងអ្នកគ្នាបាទអឺអរគុណច្រើនសម្រាប់ការតាមដានជាមួយនឹង K8 Store របស់ខ្ញុំអ្នកគ្នាឬបងប្អូនអ្នកគ្នាចង់ដឹងថាសំឡេងដោយការខ្ញុំនិយាយអត់ដូចថាខ្ញុំនិយាយហ្នឹងដូចក្នុងវីដេអូនេះនិយាយអត់ចឹងបងប្អូនគ្នាអាចជើញមកដល់ទីតាំងមួយផ្ទាល់ហ្មងទៅបងប្អូនអ្នកគ្នាហើយសម្រាប់ត្រង់ smart នេះគឺស្រួយក៏បានចង់ឲ្យច្បាស់ក៏បានសំឡេងវាដុតច្បាស់ក៏បានលក្ខណៈថាចង់លក្ខណៈបុកងុំក៏បានដែរបងប្អូនអ្នកគ្នាបាទអញ្ចឹងកុំឲ្យដល់កុំឲ្យថាមុនទិញទៅខកបំណងអីចេះខ្ញុំចេះថាថាទៅពេលដឹកយកទៅប្រើខុសចិត្តគឺបងប្អូនអ្នកគ្នាអាចមកផ្សារជាមួយនឹងហាងខ្ញុំផ្ទាល់ហ្មងអាចដឹងពីសំឡេងគុណភាពពិតពិតហើយបងប្អូនអ្នកគ្នាយកទៅប្រើចុះបងប្អូនគ្នាគឺអត់ឲ្យខកបំណងទេបាទហើយបងប្អូនអ្នកគ្នាចង់ស្រឡាញ់គេមកតាក់ទងមកខ្ញុំមកចង់ស្រឡាញ់ប្រភេទ outdoor outdoor indoor indoor ខ្ញុំនឹង recommend ឲ្យបងតាមនឹងបងប្អូនគ្នាអាចសួរក៏បានដែរហើយបងប្អូនគ្នាអាចតំណេអាចមកធ្វើតេស្តនៅហាងខ្ញុំផ្ទាល់មិនទិញក៏បានដែរបងប្អូនគ្នាអាចមកធ្វើតេស្តបានបងប្អូនខ្ញុំអត់ប្រកាន់ទេបងប្អូនគ្នាអាចបងប្អូនគ្នាជើញមកបងប្អូនគ្នាបាទអរគុណច្រើនអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងបងប្អូនគ្នាគឺបងប្អូនគ្នាគួរទិញបងប្អូនគ្នា